ជំរាបសួរពិសេសជំរាបសួរដល់ម៉ាមីទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការចែករំលែកជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនក្នុងការប្រើប្រាស់វីតាមីនមួយដែលបានផលសម្រាប់កូនរបស់យើងនោះគឺ Zavine វីតាមីនបតណានេះជាវីដេអូកូនខ្ញុំអ្នកទាំងអស់គ្នាអាចមើលបានឃើញគាត់រៀងhealthy active ច្រើនដែរហើយខ្ញុំប្រើទៅគឺបានផលរយៈពេលដែលខ្ញុំប្រើនេះប្រហែលជាចូលចិត្ត8ខែហើយអូនក៏អត់សូវឈឺដូចមុនដែរអ្នកទាំងអស់គ្នាត្រូវជឿជាក់ថាគ្រប់ក្មេងទាំងអស់គាត់ក៏មានបញ្ហា stress របស់គាត់ដែរគឺ stress បែបក្មេងអញ្ចឹងវីតាមីននេះគឺជួយកាត់បន្ថយភាព stress របស់គាត់ហើយជំនួយដល់ការគេងរបស់គាត់ឲ្យគាត់គេងស្ងប់បានណាគាត់គេងស្ងប់អត់រស់រឿងទេហើយទីដែរគឺជារបៀបនៃការញ៉ាំខ្ញុំឲ្យអូនញ៉ាំក្នុងមួយថ្ងៃតែម្ដងទេគឺ15минутតែម្ដងជាទូទៅខ្ញុំឲ្យគាត់ញ៉ាំបន្ទាប់ពីអាហារពេលព្រឹកហើយណាហើយខ្ញុំឲ្យគាត់ញ៉ាំដោយបំផាត់ផ្ទាល់អត់មានលាយទឹកផ្លែឈើឬដល់គោអីទេសម្រាប់រសជាតិវិញមិនបាច់បារម្ភទេអូនចូលចិត្តញ៉ាំដោយសារតែវាជូរអែមតិចអញ្ចឹងក្មេងបានគាត់ចូលចិត្តញ៉ាំណាជប់ឈឺហើយអូខេអញ្ចឹងចង់ប្រាប់ថានេះគឺជាបបិសាទដែលចេញពីវិជ្ជាបញ្ជាបពេទ្យមកទេវីតាមីនហ្នឹងណាកុំបារម្ភអីហើយអ្នកទាំងអស់គ្នាអាចរកទិញបានគ្រប់ប៉ាម៉ាស៊ីទាំងអស់អញ្ចឹងកុំបារម្ភថាឃើញផ្ទុះនៅលើ TikTok ឃើញអីអត់ទុកចិត្តណាក៏អត់អីទេខ្ញុំជាអ្នកប្រើប្រាស់ផ្ទាល់ខ្ញុំមិនអ្នកលក់ទេអញ្ចឹងសូមចែករំលែកប៉ុណ្នេះសង្ឃឹមថាវីដេអូមួយនេះនឹងបានទៅដល់អ្នកដែលគាត់ចង់បានព័ត៌មានទាក់ទងធ្វើម៉េចឲ្យកូនមានសុខភាពល្អញ៉ាំបានច្រើនគេបានស្កប់ណាកាលណាគាត់គេស្កប់គាត់មានអារម្មណ៍ល្អគាត់ជឿក្មេងដែលមិនសូវមួម៉ៅទេអរគុណច្រើនជម្រាបលា